tay phải tu tục thì muốn lấy bồ tề bà đan nhưng mà đây thùng hình mềm như sạch thì như thế này bạn chơi cầm áo yoga kết bộ bùa độc tây tiệp bọc so nơi cầm mông tự thành cả đó là bàn pin này ôn tiệp bọc so ơi ôn mình nè tây tiệp bọc so bò bò cái nhà chỉ và ôn nơi ti ở na tây bà bạn đưa áo y cốc bằng ông ấy làm một bị say ta ta biệt cha một ta là hai bóng thế hoa đà a vô a gia miên cách cho vay bàn kia ru bóng hai ôn say លើកដៃថ្វាយព្រះអូនទេវអបសរហើយនឹងហៅចេហើយទេវអបសរកមុំទៅឋានកដាលបានពីរនាក់អូយម្ចាស់ថ្លៃអើយចាំម៉េចអមចោះនឹងហើយតែធីតានៅកមុំមកហើយនឹងកមុំណាចាអីយ៉ូមើលបែសុំបែមើលតិចមើលអីមើលចាំទៅបានណាចាំបែកមើលពីក្រាប់ហ្នឹងហ៎កមុំដូចធុងស្វិតតែអូអីកមុំមានស្គមមានថតតាមតលុកតលុនតាមរៀងតាមស្រីរៀងរបស់គេជម្រាបសួរអើខ្ញុំនេះចាជម្រាបសួរលោកអពុកអ៊ុំសង្ហាណាអូនណាសង្ហាណាជិះពីសាយឲ្យគ្នាទេឲ្យតែនៅកំមអមិនចុះមិនខុសគ្នាទេឲ្យតែនៅកំមចឹងហ្នឹងម៉ែត្រូវហើយទៀនបើត្រូវចេះដៃមួយមែនទៀនម៉ាយអត់ខ្ចីទេទៀនខុសហើយទៀននៅកំមពេលដើមកំមឥឡូវខុសគ្នាស្រឡះខុសអមិនមានផោះតាំងបច្ចៈទៀតណាផោះតាំងអីនេះមកជួបបែរនេះកំមឥឡូវហ្នឹងចាឥឡូវអត់ផងហោះទៅទៀតមានរោមមានអីណាហោះអីមកហោះមែនមានរោមហៅមន់ញីអីមន់ញីមិនតែបិទអាវគេស្អាតទៅអូនណាចានឹងកំមុំឥឡូវណាកំមុំ2018ចា2018ដល់ពាក់អាវទៅបិទយកកំមុំពីដើមហ្នឹងចាកំមុំពីដើមថាបិទតាំងម៉ោង3អត់ចង់ឡើងទៀតអូម៉ោង3ហ្នឹងឯងកំមុំពីដើមដល់លើចាស់អស់ហើយបាយជុតទឹកបិទចឹងឲ្យស្រួលចាប្របីណាស់អ្នកម្ដាយស្រស់ស្អាតតែជន់បតេះស្ដាប់ទៀតមានតែបតេះមកច្រើនគប់គ្នាហ្មងចម្រោះពុយសាំងបាទចាសបោសបាយសបោសហៀហ្មងអូនណាចាម្ចាស់បងបើអញ្ចឹងកុំឲ្យយូកាអូនពិតជាកំមហើយណាអូនណាចាបើអញ្ចឹងបងបាក់ទឹកសច្ចៈមើលទៅឋានកដាតាតើលោកពុកបាឡាមហាសម្បត្តិនៅមកដុំត្រង់ណាណាអូនណាចាសិក្ដីប្រាថ្នាវាយបើភ្លៀងពេញផ្លែចាអត់ទឹកតែស្អាតស្អាតទាំងអស់ណូណាជួកដាននេះស្អាតទេអូនចាស្អាតស្អាតណាស់ម្ចាស់បងគូព្រេងគូព្រឹកគូពីអតីតជាតិមិនមែនត្រឹមតែគូជាតិនេះមកទេគូរាប់ពាន់ម៉ឺនជាតិមកហើយកូនកំមក៏ស្រស់កូនកំឡោះក៏សង្ហាដោយសារសម្អាងការសម្អាងការហ៎ពិសិដ្ឋីតាសម្អាងការជាពិស្អាតបុរាណចំបារាណសម័យចំសម័យលហាតួនចិត្តតូនស្រីបញ្ចពិតកល្យាណីស្រីល្អតាគាត់បានគេទៅសារចឹងឲ្យធៀបអីញញឹមសេរីសុស្ដីណាម្ចាស់បងមានអើយមានតបមានធំកើតមករួមឡងស្រស់ណាស់អើយតែក្រំដូចជាត្រីកែដងមកពីទួគីគូពីព្រេងព្រឹកណែស្អាតអូនប្រប៉ៃណាម្ចាស់បងសកសំជាមួយនឹងកូនប្រុសណ៎អូនណាចាកូនប្រុសខ្ញុំលោកបណ្ឌិតណ៎អូនណាអូកូនខ្មែរអង្គរចាជិះបានសាអែមបាទចឹងបានគាត់សាអែមសាអែមហ្នឹងកូនអង្គរពីដើមហ្នឹងចានឹងឯងខាង3អ្នកកដងហ្នឹងអូតែឯងមែនអូលោកបាទទី1នេះចិត្តលាជាងគេចាចិត្តលាមិនវិញគួយទេឡើយចង់អាយ៉ាក់បិណ្ឌភ្នូអូយចាលោកហើយលោកតែនេះតបអូននៅសុកចិនណ៎អូនណាចាប្រណីខ្លះទៅបិណ្ឌភ្នូស្តីរបស់គេចាឈ្មោះអីទី1ម្ចាស់មេប៉ាអ៊ូតាំងលោកម្ចាស់ជីញអអូយចាជំរាបសួរលោកម្ចាស់ជីញអចាលោកបាទទី2នេះបងទី2ម្ចាស់ដែរទីផ្កា100លោកម្ចាស់ជីញគក់ចាជំរាបសួរលោកម្ចាស់ជីញគក់អឺជាងគេចាតែលឹកជាងគេលោកម្ចាស់ជីញចកចាជំរាបសួរលោកម្ចាស់ជីញចកអូយម្ចាស់ថ្លៃអើយ
តាមជាងសោះណាអត់ទៅសុកខ្មែរមួយសេរីជួស្ដីរបស់គេទៀតណាអូនណាអូអញ្ចឹងហ៎បណ្ឌិតមានចាបណ្ឌិតមានជ័យជ័យបណ្ឌិតបានបានដូចនាងមានរោមតែ3អ្នកនេះក៏ឈ្មោះពីរោមធម្មតាមិនធម្មតាដែរអូយខ្ញុំឯងក៏មានរោមដែរនោះរោមតៃរោមណោះចាំដល់រោមវិញបែរោមអាវណែអូរោមអាវហ៎ចាប់អារម្មណ៍តាំងពីមិញចាពីគេយកស្ងោចេះតែថាឲ្យបងម៉ូតឥឡូវនេះក៏កូនកាត់ចិនដែរកាត់ចិនណោះចិននៅកពតចាចិនកពតឈ្មោះរបស់គេទៀតឈ្មោះអីទៅម្ចាស់បងអ្នកនាងឈិងឈិងចាជំរាបសួរអ្នកនាងឈិងឈិងអ្នកនាងទី2អ្នកនាងតងតងចាអ្នកនាងតងតងអ្នកនាងទី3ឈ្មោះសំនឹងមុខអ្នកនាងឆាងឆាងអ្នកនាងឆាងឆាងអូយចេះឈ្មោះអីឈ្មោះម៉េចហេមិនធម្មតាឈ្មោះសេរីសួស្តីអូនណាសេរីម៉េចយើបងកលាស់ទៅកលាស់មកទៅសេរីសួស្តីមើលកលាស់ម៉េចឈិងឈិងតងតងឆាងឆាងឆាងតងតងឈិងបានចប់ហ៎នេះមកឲ្យជំនួសចូលមកបកលកាក៏មានឈ្មោះត្រឹមត្រូវមកគេណាអូនណាឈ្មោះអីខ្លះបងឯងចាំប្រណីខ្លះទៅនាងមាសអ្នកនាងមាសនាងកែវអ្នកនាងកែវនាងទី3ពីទូសូរកាចាពីទូសូរកាតបផែនការកំឲ្យយូកាបួងសួងបរិការទឹកចោះទៅតាមកដានពិតជាគូព្រេងពីអតីតជាតិមែនប្រទៀននៅគ្រឿងបរិការទឹកមិនទើលើដៃស្រីទេវសរដោយសេចក្តីប្រាថ្នាល្អណាស់ណាអូនណាគ្រប់គ្រឿងបរិការទឹកទាំងអស់បច្ចៈតគូព្រេងគូព្រឹកបច្ចៈគូពីអតីតជាតិមែនបច្ចៈកំឲ្យយូកាចុះទៅឋានកដាទាំងពីរណាអូនណាអង្គរមកស្អាតហើយដល់ណាបដាទៅវិញចាំទៀតបនេមកមើអ៊ីស្រីមកណៃមកណយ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 មកមើអ៊ីស្រីមកណែអូមានណែបងអើយមកមើអ៊ីស្រីមកណែស្លៀកពាក់សំរុំមកដំណែកកត្រៃឯស្លៀកពាក់សំរុំអើយអូនមកកត្រៃឯជាងផងហែផងឥឡូវអូនទៅគិតបន្តឋានកដាលនៅទីទឹកដីឋានកដាលអូនស្គាល់ផ្ទះពីណានៅឋានកដាលអត់អត់ស្គាល់ទេម្ចាស់អូនទឹកដីនឹងមកដុំមកចូលសួរគេចាចុះឲ្យលំតនអីមកម៉េចខ្ញុំចង់តែកូនកាត់ចិនទេអូកាត់ចិនណោះចាអមួយមួយនេះហៅមួយអមួយអមួយនេះហៅចាឈ្មោះអីទៀតឈ្មោះអីឈិនឈិនមកឈិនឈិនចិនសុតដល់អូនណាដឹងហើយសុតចូលចិនឲ្យអង្ប៉ាវមួយមើលដឹងហើយឲ្យគេមករោងនោះកុំយកឲ្យសោះយកទៅអីអង្ប៉ាវកូនចិនជីទៅថាអង្ប៉ាវអូនយកមួយទៅទៀតណាបាទចាគាត់ឲ្យយកទៅអូនសិតតែលុយណាអមួយមួយនេះហៅមួយអមួយមួយនេះហៅតែមិនទេអមួយនេះហៅអត់ទេអូយាយខ្មាស់ទៅហៅជើងញ៉ាំបាច់យូរមកកែវជួយទៅទេគាត់ជាប់មកប្រយុទ្ធព្រោះឡើយមកឲ្យចូលយ៉ាគាត់គៀបជាប់អូអត់ខ្លាចដាច់ចាឈ្មោះកែវហ្នឹងថ្ងៃនេះណាដែរទៀតហ្នឹងថ្ងៃនេះណាដែរទៀតខ្មៅចាតែខ្មៅហូចាំមកធ្លាប់ឃើញមុខចាល្បីណាល្បីអីមិនវិញថ្ងៃសិលឃើញមុខហើយឃើញមុខហើយថ្ងៃសិលឃើញមុខហើយចាគាត់ប្របីណាគាត់ចាំរបស់មួយតាក់ខ្មៅប្រមោចេកណាអីបានប៉ុនណាណាទេថ្ងៃនេះមានអារម្មណ៍មិនដែរទៀតសบายចិត្តចាសบายចិត្តណាសบายចិត្តតែការគេសោះសบายដែរអីគេជួយអស់រំភើបនៅដើមទី3ឃើញចុះសើចគេខ្លាំងណាចាអ្នកនាងមកនាងជាអីដែរកំដងចាសំលេងលឹងផ្អែមធ្វើបិទជាមួយកូនកំមុំដែរទៀតអូមិនមិនពាក់យើងការណាគាត់ឈ្មោះអីដែរពេលលើខ្ញុំចូលមកខុសផ្ទះមិនពាក់យើងការឈ្មោះអីទៀតរដ្ឋថាហើយចុះម៉ាក់បរដ្ឋថាឈ្មោះអីខ្លាច់ខុសផ្ទះម៉ាក់បរដ្ឋថាឈ្មោះអីទៀតអត់ស្គាល់បាល់ចូលធ្វើបិទភ័ក្រគាត់គាត់មុខដែរគាត់គេប្រាប់មកទៀតហ្នឹងហើយផ្ទះរដ្ឋាហ្នឹងហើយអូនណាចាម្ចាស់បងកូនក្រុមឈ្មោះរដ្ឋាលោកបងប្រុសទឹកយកមកជួបគាត់មែនបើចឹងកុំឲ្យយូកាណាអូនណាក្មេងសម្រុកមកកាន់តែច្រើនហើយបើចឹងឡើយយើងបួងសួងបរិខាទឹកមានហើយពីមានរដ្ឋមានផងមានវាសនាណាអូនណាចាម្ចាស់បងអូកន្ត្រៃកន្ត្រៃកន្ត្រៃមានក្រាស់ប្រាក់តើលោកអាណាមានផងមានវាសនាទទួលយកបរិខាទឹកនេះទេទៀនបាទអូនពីមានតិចទៅអូនចាកន្ត្រៃអើយកន្ត្រៃso hai kom ka lok te thai
ំលុំនឹងជឿទទួលណាទៀតណាពេជ្រពេលរមែលមើលតែលបតបអស់នេះជារបស់ទឹកទេទៀនចាជឿជាក់ថារបស់ទឹកទេទៀនទឹកជឿជាក់ទេទៀនជឿត្រូវការជឿទេត្រូវចៃយ៉ងសួងសួងសកងកន្ត្រៃមានក្រាប្រកាត់កូនប្រុសកើតជាឧត្តមមន្ត្រីបង្កាត់កូនស្រីកើតជាលោកជំទាវធំកើតមានដូចចាក់កើតប្រាក់គេក៏ពិតប្រកបមែនអងបើមែនបានអីជាបន្ទោ